្រៃមិត្តជាទីស្នេហានិងនិក្រលិកសូមអ្នកបន្តស្ដាប់បទពិពណ៌នាអំពីជំងឺបាក់ទឹកចិត្ត depression និងវិធីសាស្ត្រព្យាបាលជំងឺបាក់ទឹកចិត្តនេះដែលខ្ញុំហៅថាវិធីប្រឆាំងសប្តាហ៍នេះនៅប្រទេសខ្មែរយើងតាមដំណឹងពីអ្នកជំនាញសុខភាពគេបានឲ្យដឹងថាខ្មែរយើងជាច្រើនរូបរងទុក្ខដោយជំងឺបាក់ទឹកចិត្ត depression នេះស្ថិតិបានបង្ហាញថាក្នុងមួយឆ្នាំមួយឆ្នាំមានចំនួនមនុស្ស11នាក់នេះក្នុងចំណោម100,000នាក់មានន័យថា100,000នាក់នេះបានសម្រាប់ខ្លួនដោយសារជំងឺបាក់ទឹកចិត្តនេះខ្ញុំសូមលើកជូននៅវិធីសាស្ត្រមួយដើម្បីជួយដោះស្រាយរំដោះបាទវិធីសាស្ត្រមួយនេះគឺបាននិយាយដោយសង្ខេបទៅបើសិនជាអ្នកឬក៏ក្រុមញាតិណាមួយដែលឆ្លងកាត់ជំងឺដ៏សាហាវមួយនេះចូលអ្នករៀនចូលទៅក្នុងខ្លួនបើកចំហជួបនឹងពិសោធន៍កើតទុក្ខក្នុងចិត្តសពយ៉ាងពំរើមុខសោយគ្រប់អារម្មណ៍ឈឺចាប់ធូរស្រាលបើកឲ្យព្យុះចិត្តគេឆ្លងកាត់រូបយើងដោយគ្មានប្រតិកម្មដោយគ្មានការគ្រប់គ្រងតវ៉ាណាម្ចាស់ខ្លួនត្រូវសោយអារម្មណ៍នោះពេញ 100% surrender completely to what is បើបានធ្វើដូច្នេះធានាថានឹងជានីស្វាងនឹងរំដោះតែម្ដងសូមស្ដាប់ការបកស្រាយវិធីសាស្ត្រលំអិតក្នុងអត្ថបទមួយនេះអ្នកនឹងបានជួយខ្លួនឯងផងនឹងជួយអ្នកដទៃទៀតផងសូមបន្តស្ដាប់អត្ថបទទាំងនេះដូចតទៅហើយធម្មជាតិនឹងគេគឺតែមួយគ្មានបំបែក oneness with everything គេទៅជាមនុស្សសកលដ៏បរិសុទ្ធពន្លឺសុខស្ងាត់សុខស្ងប់កើតមានមួយរំពេចអស្ចារ្យណាស់ការរួចរំដោះណាការរួចរំដោះពីជំងឺបាក់ទឹកចិត្តប្រព្រឹត្តទៅជាធម្មជាតិពុំត្រូវប្រឹងប្រែងអ្វីឡើយឬក៏ធ្វើអ្វីឡើយ Awakening is very natural បើអ្នកជំងឺធ្ងន់ធ្ងរណាស់ទៅហើយពេលនោះត្រូវមានមនុស្សម្នាក់ទៀតមកជួយថែរក្សារំលឹកដាស់តឿនឲ្យគេមានស្មារតីដឹងឡើងហើយសូមណែនាំតាមវិធីរៀបរាប់ខាងលើនេះអ្នកជំងឺនឹងអាចឆ្លងផុតព្យុះកំណាចនៃជំងឺបាក់ទឹកចិត្តនេះផងដែរបាទទស្សនវិជ្ជាផ្លូវចិត្តពីខាងក្រោយនៃការបដិបត្តិណាព្យាបាលជំងឺបាក់ទឹកចិត្តខាងលើនេះបាទខ្ញុំនិយាយអំពីដំណើរនៃជីវិតមនុស្សជាមុនសិនពេលធាតុឈ្មោលនិងធាតុញី
បានជួបគ្នាណាគឺថាបានជួបគ្នាក្នុងផ្ទៃមេដាជីវិតក៏បានមានកំណើតឡើងជាធម្មជាតិពេលនេះជីវិតនេះមានលក្ខណៈជាសកលស្អាតបរិសុទ្ធក្របជីវិតដំបូងនេះជាប្រភពដើមបងអស់ដែលមានសមត្ថភាពបង្កើតអ្វីៗទាំងអស់ដូចជាបង្កើតខួរក្បាលចង្កោមប្រព័ន្ធរូបកាយទាំងមូលបើគ្មានធាតុជីវិតនេះទេអ្វីៗក៏គ្មានដែរលុះដល់ធាតុទីរូបប្រសូតមកក្រៅផ្ទៃមេតាជីវិតដ៏បរិសុទ្ធនេះនឹងជាសកលនេះបានបង្ហាញខ្លួនជាពាក្យថាការដឹងខ្លួនជាពាក្យដឹងនេះតែម្ដង to be conscious ដូច្នេះហើយបានជាមានពាក្យដែលពិភពលោកសព្វថ្ងៃគេប្រើពាក្យ consciousness បាទ consciousness ដែលសព្វថ្ងៃពាក្យ consciousness នេះបានคล้ายទៅជាមុខវិជ្ជាមួយដ៏ថ្មីស្រឡាងនៅក្នុងសតវត្សរ៍ទី21នេះបាននិយាយអំពីទីរក់វិញទីរក់នៅពេលដែលវាអាយុ2ឆ្នាំអាសំទោសពេលអាយុ2ខែឬក៏3ខែវានៅតែដឹងនៅពេលដែលម្ដាយវាប៉ះវាឬក៏ពេលដែលម្ដាយវាចូលទៅចិត្តវាឬក៏ម្ដាយវាបន្លឺសំឡេងហៅវាដឹងដោយងាកមករកដោយភ្នែកស្រស់ថ្លាវងភៈសតុនគួរជាទីស្រឡាញ់គួរជាទីចាប់ចិត្តប៉ុន្តែការដឹងរបស់វានេះគឺជាការដឹងដ៏បរិសុទ្ធពុំមានភាសាពុំមានពាក្យពេចន៍សម្គាល់ពុំមានទស្សនៈទាន No concept ការដឹងនេះគឺជាconsciousness សកលជា consciousness the body is of pure and perfect សតិដឹងនេះការដឹងនេះគឺថាគ្មានរូបភាព formless ការដឹងនេះពុំមានដកនៅបុគ្គលឡើយ egoless ពុំមានគំនិតអ្វីឡើយលុះដល់វាអាយុ1ឆ្នាំវាក៏នៅតែរស់នៅជាមួយនឹងការដឹងជាសកលនេះដែរជាក់ស្ដែងបើគេដាក់ឈ្មោះវាថាសុខដូច្នេះគេដាក់ឈ្មោះវាថាសុខវាពុំតាន់ប្រើវាខ្ញុំនៅឡើយដោយនិយាយថាសុខស្រេចទឹកសុខក្លីនបាយសុខចេញទៅក្រៅដូច្នេះពាក្យសុខនៅអាយុ1ឆ្នាំនេះគឺថាថាត់នៅខាងក្រៅនៅឡើយពុំទាន់ចូលមកក្នុងខ្លួនវាមានន័យថាវាជាមនុស្សសកលនៅឡើយគួរកត់សម្គាល់ថានៅពេលនោះក្មេងវានៅកៀកកិតនឹង consciousness សកលណានឹងការដឹងសកលក្តីសប្បាយរីករាយបរមសុខស្រឡាញ់ចូលចិត្តពេញចិត្តនឹងអ្វីៗទាំងអស់គ្មានរើសមុខវាសប្បាយនឹងស្រឡាញ់ទឹកភ្លៀងវាសប្បាយនឹងស្រឡាញ់សត្វហើរនឹងធម្មជាតិជុំវិញសំបីតែជាមួយនឹងបាយមួយប្រនូតក៏វាសប្បាយនឹងហូបពីព្រោះវាជាធម្មជាតិ
ដល់បរិសុទ្ធនេះបាទយើងមើលជុំវិញខ្លួនទៅចុះធម្មជាតិដល់បរិសុទ្ធគ្មានកើតទុក្ខទេគឺថាសប្បាយរីករាយបរមសុខគឺជាគោលបំណងនៃធម្មជាតិនេះឯងលោកបន្តមកដល់វាអាយុ2ឆ្នាំឡើងទៅឈ្មោះវាឈ្មោះសក់នេះក៏បានចូលមកក្នុងខ្លួនវាហើយឈ្មោះសក់នេះលែងឋិតនៅខាងក្រៅខ្លួនពេលនេះវាប្រើពាក្យខ្ញុំជំនួសទៅវិញខ្ញុំឃ្លានខ្ញុំគិតខ្ញុំភ័យខ្ញុំសប្បាយឡាក់គ្រូសាតូចក៏បានចាប់ផ្ដើមបង្រៀនពាក្យបិចភាសាទស្សនៈទានផ្សេងផ្សេងដល់វាហើយជាមួយនឹងការកើនអាយុច្រើនឡើងច្រើនឡើងសង្គមក៏ចូលមកបំពាក់បំពន់ចំណេះវិជ្ជាទំនៀមទម្លាប់ប្រពៃណីអរិយធម៌វប្បធម៌ទស្សនៈទានឡាក់ដូច្នេះពាក្យខ្ញុំនេះកាន់តែរីកធំឡើងធំឡើងបង្កើតជាសត្វទី2សត្វសពនិមិត្ត artificial layer នៅពីលើសត្វចិត្តបរិសុទ្ធសត្វសកលនេះដូច្នេះមាន2សត្វគឺសត្វសកលនៅពីខាងក្រោមនិងសត្វទី2ដែលជាសត្វបុគ្គល artificial layer នេះនៅពីខាងលើមនុស្សជាតិវង្វេងក្នុងសត្វសពនិមិត្តនេះហើយដើរតួនិងសម្គាល់ថាខ្លួនឯងជាសត្វសពនិមិត្តនេះហើយដោយអវិជ្ជាគេភ្លេចនៅជាតិកំណើតដើមភ្លេចនៅសត្វសកលដែលជាតួមនុស្សពិតដែលជាលំហទៅទេមានទំហំធំទូលាយគ្មានព្រំដែនដែលប្រកបទៅដោយបរមសុខបលិសប្រកបទៅដោយសេចក្តីស្នេហាគ្មានព្រំដែនកំណត់ unconditional love ណែដែលប្រកបទៅដោយការរួចរំដោះផុតទុក្ខសព្វយ៉ាងបាទគេភ្លេចនៅធម្មជាតិដើមហើយបានចុះមករស់នៅក្នុងបន្ទប់តូចចង្អៀតល្អកកបន្ទប់បុគ្គល ego personality conditioning បាទលក្ខណៈនៃសត្វខាងលើនេះនៃសត្វបុគ្គលនេះគឺមានបញ្ជាក់នៅក្នុងឈ្មោះបញ្ជាក់នៅក្នុងជាតិសាសបញ្ជាក់ជាគ្រួសារមានឪពុកម្ដាយមានប្រវត្តិសាស្ត្រមាននិន្នាការមានចំណងចំណូលចិត្តស្អប់ស្រឡាញ់ប្រកាន់ប្រតិកម្មធ្វើសកម្មភាពបង្កើតគិតគូរពិចារណាប្រើគូបាលលក្ខណៈបាទដែលឡាយសត្វខាងក្រោមដែលជាសត្វសកល universal បរិសុទ្ធណែ perfect ទុតិយ emptiness ទុលាយ space ណែពុំធ្វើអ្វីឡើយសត្វនេះ do nothing ស្ងប់ស្ងាត់ silent សន្តិភាពសន្តិភាពមនុស្សជាតិបានរកឃើញវិជាមួយដ៏ពិសិដ្ឋគឺវិជាត្រាស់ដឹង enlightenment awakening life liberation វិជាថ្មីមួយនេះគឺនាំមនុស្ស
ឲ្យទៅរកឃើញធម្មជាតិដើមរបស់ខ្លួនឯងវិញនាំមនុស្សឲ្យទៅរកឃើញសត្វតបសកលឲ្យមនុស្សរកឃើញដើមកំណើតរបស់ខ្លួនហើយទៅរស់នៅជាមនុស្សពិតជាមនុស្សសកលនេះឡើងវិញដូច្នេះហើយបានជាគេធ្លាប់ឮសូអ្នកនិពន្ធនៅក្នុងសិភៅផ្សេងផ្សេងបាននិយាយថាដំណើរត្រឡប់ទៅផ្ទះយើងវិញ going home មានន័យថាត្រឡប់ទៅសត្វតបសកលឡើងវិញតាមពិតនៃរបស់ពាក្យត្រាស់ដឹងគឺនៅត្រឹមតែត្រឡប់ទៅសត្វតបដើមវិញត្រឡប់ទៅមនុស្សធម្មជាតិវិញក្នុងជីវិតយើងរស់នៅធម្មតាសត្វតបទាំងពីរនេះមានមុខនៅជាមួយគ្នានៅក្នុងពេលតែមួយណែរហូតមកពុំបែកគ្នាឡើយគឺថាមានន័យថាសត្វតបទាំងពីរនេះនៅជាមួយគ្នាពុំបែកគ្នាឡើយតែដោយអវិជ្ជាមនុស្សយើងស្គាល់តែសត្វតបសព្វនិមិត្តនេះហើយរស់នៅតែជាមួយសត្វតបមួយនេះស្ថិតនៅក្នុងសភាពចង្អៀតចង្អល់កើតទុក្ខសោករាប់ប្រមោះមានតកតាមួយចំនួនបង្ហាញថាសត្វតបទាំងពីរនេះវត្តមាននៅពេលតែមួយជាមួយគ្នាឧទាហរណ៍ទី1ពេលមានគំនិតមួយផុសឡើងខ្ញុំដឹងពេលដែលគំនិតនោះស្ថិតនៅខ្ញុំដឹងពេលដែលគំនិតនោះរលាយបាត់ខ្ញុំដឹងពេលដែលគំនិតថ្មីផុសឡើងក៏ខ្ញុំដឹងដែរដូច្នេះមាន2ស្ទាប់ស្រេចទៅហើយគំនិតទាំងអស់នោះគឺជាចិត្តចំណែកឯអ្នកដឹងនេះគឺជាស្ទាប់នៃចិត្តបរិសុទ្ធនៅពីខាងក្រោយនោះឧទាហរណ៍មួយទៀតពេលមានកំហឹងផុសឡើងខ្ញុំដឹងពេលកំហឹងនោះស្ថិតនៅខ្ញុំដឹងពេលកំហឹងនោះរលាយបាត់ក៏ខ្ញុំដឹងហើយបើមានអារម្មណ៍ផ្សេងទៀតផុសឡើងក៏ខ្ញុំដឹងដូច្នេះមាន2ស្ទាប់កំហឹងគឺជាស្ទាប់ចិត្តចំណែកឯអ្នកដឹងគឺជាស្ទាប់នៃចិត្តបរិសុទ្ធនៅឈរពីខាងក្រៅនោះម្យ៉ាងទៀតយើងពិនិត្យឃើញថាបើមានគំនិតត្រូវមានការដឹងមុនគំនិតនេះមានន័យថាតាល់តែមានជីវិតការដឹងមានន័យថាមានជីវិតទើបខួរក្បាលអាចបញ្ចេញជាគំនិតនោះបានបើមានភ័យត្រូវមានដឹងមុនការភ័យនេះមានន័យថាតាល់តែមានជីវិតទើបមានការភ័យជាក្រោយបើមានរមាស់ត្រូវមានដឹងមុនរមាស់នេះមានន័យថាតាល់តែមានជីវិតទើបមនុស្សកើតរមាស់នេះបានទាំងអស់នេះឆ្លុះបញ្ចាំងថាការដឹងមានគ្រប់កាលៈទេសៈទាំងអស់ប៉ុន្តែមនុស្សយើងចាប់អារម្មណ៍ត្រឹមតែអារម្មណ៍ខាងលើពីព្រោះគេត្រូវសំដំនៅក្នុងស្ទាប់សព្វនិមិត្តស្ទាប់បុគ្គលប្រការនេះប្រៀបដូចជាមនុស្សមើលឃើញរូបភាពមនុស្សមើលឃើញជញ្ជាំងមនុស្សមើលឃើញដើមឈើមើលឃើញបាតដៃ
មើលឃើញបានអាស្រ័យដោយពន្លឺនៅពីខាងក្រោយរូបភាពនៅពីខាងក្រោយមនុស្សនៅពីខាងក្រោយជញ្ជាំងនៅពីខាងក្រោយដើមឈើនៅពីខាងក្រោយបាតដៃពន្លឺមាននៅគ្រប់ពេលតែមនុស្សយើងពុំបានចាប់អារម្មណ៍ឃើញពន្លឺនេះឡើយឃើញតែរបស់ដែលត្រូវមើលនោះទេមនុស្សជាតិជាច្រើនចំនួនបានរកឃើញវិធីសាស្ត្រនិងបច្ចេកទេសផ្សេងផ្សេងសម្រាប់នាំមនុស្សឲ្យត្រឡប់ទៅជួបនឹងសត្វដើមជួបនឹងប្រភពដើមជួបនឹងសត្វមនុស្សពិតធម្មជាតិពិតឬក៏គេហៅថាជួបនឹងព្រះអតិទេពនៅក្នុងខ្លួនតែដើម្បីអ្វីគឺដើម្បីរំដោះមនុស្សខ្លួនឯងពីទុក្ខសោករាប់រយចម្ពោះគឺមានន័យចាញ់ផុតអំពីបន្ទុកដល់ចង្អៀតទៅបន្ទុកដល់មានលំហទ្រង់ទលាយបាទចាញ់អំពីបន្ទុកដែលត្រូវសន្តំឃុំណែដែលត្រូវសន្តំឃុំយ៉ាងចង្អៀតទាំងអស់ណែយ៉ាងចង្អៀតទាំងអស់ចាញ់ទៅលំហនៃធម្មជាតិទៅលំហនៃចិត្តបរិសុទ្ធទៅលំហនៃមនុស្សកលបាទវិធីសាស្ត្រទាំងអស់នឹងគឺថាដើម្បីរំដោះមនុស្សឲ្យផុតអំពីទុក្ខទុក្ខដោយចង់បានអ្វីអ្វីចង់បានឲ្យអ្វីអ្វីនៅថាថេទុក្ខដោយពុំបានទទួលតាមការបងប្រាថ្នាទុកដោយលង្កិតងងទុកដោយអវិជ្ជាទុកដោយលោភលន់ទុកដោយស្អប់ខ្ពើមទុកដោយពុំស្គាល់ខ្លួនឯងនេះបាទបាទព្រះពុទ្ធសាសនាយើងបានបង្ហាញរូបភាពនៃផ្កាឈូកណានៃការវិវត្តរបស់ផ្កាឈូកថាមនុស្សគេបែងចែកប្រភេទមនុស្សជា4យ៉ាងគឺមនុស្សជាន់ទាបប្រៀបដូចជាផ្កាឈូកនៅក្នុងភពមនុស្សមានកម្រិតខ្ពស់បន្តិចប្រៀបដូចជាផ្កាឈូកលូតមកនៅក្នុងជម្រៅទឹកហើយមនុស្សមានកម្រិតខ្ពស់ជាងនេះទៅទៀតប្រៀបដូចជាផ្កាឈូកលើមលើមនៅប្រប្រាស់ក្នុងផ្ទៃទឹកហើយមនុស្សដែលមានបញ្ញាខ្ពស់បំផុតប្រៀបដូចជាផ្កាឈូកលិចទៅដែតហួសផុតពីទឹកដូច្នេះហើយទើបគេឃើញមានវិធីសាស្ត្ររំដោះចិត្តណាវិធីសាស្ត្រដើម្បីត្រឡប់ទៅមនុស្សសកលវិញមាន2យ៉ាងនៅក្នុងលោកជាសំខាន់គឺវិធីសាស្ត្រទូទៅពំផ្ទាល់ conventional path and progressive path និងវិធីសាស្ត្រមួយទៀតគឺដល់ផ្ទាល់ណា direct path ឥឡូវនេះខ្ញុំនិយាយបន្តិចអំពីវិធីសាស្ត្រទូទៅពំផ្ទាល់ conventional path progressive path វិធីសាស្ត្រនេះមានជាជំហានកាច់កងច្រើនដំណាក់កាលទៀមទាអ្នកបដិបត្តិប្រឹងប្រែងស្វែងរក
មានគ្រូមានសាលាវត្តអារាមមានឯកសារគម្ពីរដូចជានៅក្នុងពុទ្ធសាសនាមានប្រព័ន្ធសិលសមាធិបញ្ញាដំបូងនឹងចាំបាច់មនុស្សស្វែងរករៀនគម្ពីរដីកាកាន់សិលបន្ទាប់មកនឹងឈានទៅដល់ដំណាក់កាលមួយទៀតគឺហាត់អង្គុយសមាធិពិនិត្យចិត្តខ្លួនឯងជួនកាលក៏គេធ្លាក់ចូលទៅជួបនឹងចិត្តបរិសុទ្ធលំហនៃមនុស្សពិតណាហើយកើតបញ្ញាថ្មីចាក់ធ្លុះរួចរំដោះតែម្ដងចំណែកឯនៅក្នុងព្រហ្មញ្ញសាសនាគេមានប្រព័ន្ធ4យ៉ាងគឺទី1មេឃារោគចំណេះ Pass of knowledge អានឹងក៏ដូចនៅក្នុងពុទ្ធសាសនាយើងដែរគឺគេស្វែងរករៀនវិជ្ជាផ្លូវចិត្តនេះគឺថាបាទដើម្បីឲ្យវិជ្ជានេះមិនមែនវិជ្ជាដោយវិជ្ជាផ្លូវលោកយើងនេះទេគឺវិជ្ជារំដោះបុគ្គលវិជ្ជារំលាយចោលបុគ្គលនេះឯងបាទទី2វិធីសាស្ត្ររបស់ព្រហ្មញ្ញសាសនាទី2គឺបួងសួងព្រះ Path of Devotion គឺជាវិធីរំលាយបុគ្គលដោយប្រើព្រះអតិទេពជាយានទី3មេគាមួយទៀតគេហៅមេគាធ្វើអំពើ The Path of Action គឺជាវិធីដែលរំលាយបុគ្គលដោយធ្វើអំពើថ្វាយទៅព្រះបាទហើយមេគាចុងក្រោយគេហៅមេគាសមាធិ Path of Meditation បាទវិធីសាស្ត្រទូទៅនេះមានចំណុចល្អនិងខ្វះខាតចំណុចល្អនាំឲ្យមនុស្សយើងចូលទៅជួបចូលទៅក្នុងប្រព័ន្ធអប់រំចិត្តដើរឆ្ពោះទៅកាន់ទីរំដោះចិត្តចុងក្រោយជួបនឹងមនុស្សពិតនេះឯងចំណុចខ្វះខាតគឺនៅត្រង់ដែលមនុស្សអ្នកបដិបត្តិនោះខំរៀនកាន់តែខ្លាំងឡើងបញ្ញាកាន់តែដុះឡើងបុគ្គលក៏កាន់តែក្រាស់ឡើងក្រាស់ឡើងហើយចង់បញ្ចប់មនុស្សជាប់នៅក្នុងបុគ្គលអ្នកស្វែងរកបុគ្គលអ្នកគិតគូរពិចារណាបុគ្គលអ្នកសន្សំចំណេះវិជ្ជានេះឯងបាទតាមពិតវិជ្ជាត្រាស់ដឹងទាំងមូលគឺថាជាវិជ្ជាត្រឡប់ទៅប្រភពដើមត្រឡប់ទៅមនុស្សសកលដែលនៅទីនោះគ្មានទេចំណេះដឹងដែលនៅទីនោះគ្មានទេបំណងដែលនៅទីនោះគ្មានទេការធ្វើអំពើណាគ្មានការបង្កើតអ្វីឡើយគឺជាកន្លែងទទេតែម្ដងបាទឥឡូវខ្ញុំសូមជម្រាបជូនអំពីវិធីសាស្ត្រមួយទៀតគេហៅវិធីសាស្ត្រដោយផ្ទាល់ direct path បាទវិធីសាស្ត្រប្រភេទនេះដឹកនាំមនុស្សត្រង់ទៅដល់ចិត្តបរិសុទ្ធតែម្ដងមនុស្សពិតតែម្ដងពុំមានជំហានពុំមានត្រូវការមេគាឬក៏ត្រូវការគ្រូសាលាចំណេះគម្ពីរដីកាទស្សនៈទានអ្វីឡើយអ្នកបដិបត្តិគ្រាន់តែយល់ច្បាស់ថាខ្លួនឯងជាមនុស្សកលដែលវត្តមានជាមួយនឹងមនុស្សយើងជារៀងរាល់ថ្ងៃគេយល់ច្បាស់ថាមនុស្សយើងគ្រប់គ្រប់គ្នាត្រាស់ដឹងស្រេចទៅហើយពុំតែមនុស្សយើងពុំបានដឹងដូច្នេះគ្រាន់តែទម្លាក់ចោលធាតុបុគ្គលធាតុស្ទប់សពនិមិត្តឲ្យអស់ទៅនោះជាការស្រេចពុំចាំបាច់ធ្វើអ្វីឡើយទម្លាក់ចោលចំណេះដឹង
ទម្លាក់ចោលទស្សនៈទានទម្លាក់ចោលបុគ្គលទម្លាក់ចោលការប៉ុនប៉ងប្រាថ្នាការស្វែងរកការចង់កែប្រែទម្លាក់ចោលរបៀបរស់នៅក្នុងលោកនេះជាប្រតិកម្មជាការរត់គេចជាការអោបក្រសោបយកលក្ខណៈតាមពិតស្ទប់សព្វនិមិត្តនេះពុំមានឡើយវាគ្រាន់តែជានាមនិងរូបតែប៉ុណ្ណោះបើយើងដឹងអំពីច្បាប់ពលឹងវិញ្ញាណ spiritual law មនុស្សអ្នកត្រាស់ដឹងមើលឃើញថាពិភពកាយពិភពចិត្តគ្រាន់តែជានាមនិងរូបប្រៀបដូចជាស្រមោលឬក៏កាយសព្ទដូច្នេះឯងបាទខ្ញុំបានអធិប្បាយយ៉ាងលម្អិតខាងលើអំពីជំងឺបាក់ទឹកចិត្ត depression និងការព្យាបាលតាមវិធីព្រះឆ្កាង crucifixion គឺវិធីនេះប្រើប្រាស់វិធីសាស្ត្រដោយផ្ទាល់នេះឯងពោលគឺពេលដែលមនុស្សឈប់ធ្វើអ្វីទាំងអស់ឈប់ប្រកែកប្រណាំងឈប់ប្រឆាំងតទល់បុគ្គលក៏រលាយបាត់ទៅហើយអ្នកជំងឺបានជួបនឹងមនុស្សកលធូរស្រាលជាងារភ្លាមភ្លាមតែម្ដងវិធីសាស្ត្រនេះត្រូវការសេចក្តីក្លាហានណាហ៊ានបូជាទម្លាក់ចោលផ្លាស់ប្ដូរទិសដៅនៃជីវិតទាំងស្រុងនឹងហ៊ានប្រឡែងខ្លួនឲ្យជីវិតគេចាប់ចែងលែងណាជីវិតលែងជាកម្មសិទ្ធិរបស់អ្នកទៀតហើយ surrender and go with the flow of life yeah បាទបន្តទៅនេះខ្ញុំនឹងលើកនៅពាក្យស្លោកមួយចំនួនដែលនិយាយប្រិយមិត្តជាទីស្នេហានិងនឹករលឹកខ្ញុំសូមស្លេះបទពីពណ៌នីអំពីជំងឺបាក់ទឹកចិត្ត depression និងវិធីសាស្ត្រព្យាបាលជំងឺបាក់ទឹកចិត្តដែលហៅថាវិធីព្រះឆ្កាងខ្ញុំសូមស្លេះត្រឹមប៉ុណ្ណេះសិនសូមលោកអ្នកបន្តស្ដាប់នៅវគ្គផ្សេងផ្សេងទៀតសូមលោកអ្នកនឹងក្រុមញាតិឆ្លងផុតពីអវិជ្ជាទៅដល់វិជ្ជាដ៏ភ្លឺស្វាងសូមអ្នកនឹងក្រុមញាតិឆ្លងផុតពីភាពងងឹតទៅដល់ពន្លឺពន្រាយសុភមង្គលបរមសុខសូមលោកអ្នកនឹងក្រុមញាតិឆ្លងផុតពីវិលវត្តសង្សារការស្លាប់ការស្លាប់ទៅដល់ភពព្រះនិព្វានជាទីរំលត់បងទុក្ខសោកទាំងអស់សន្តិភាពសន្តិភាពសន្តិភាពខ្ញុំមកចាន់សំណុំសូមអរគុណនិងជម្រាបលា